លោកចិនឡាគមត្រជំហរស្វែងសេចក្តីតែប្រលះម្ចាស់ផលិតកម្មដែលគ្មានទំនួលខុសត្រូវបន្ទាបតម្លៃសិល្បៈបើយើងទៅតាមការបង្ហោះរបស់អ្នកនាងស្វែងសេចក្តីតែដែលជាតារាសម្ដែងបានឲ្យដឹងថាថ្ងៃនេះផងដែរអត់តនិយាយទេផលិតកម្មមួយដែលខ្វះភាពទទួលខុសត្រូវខ្ញុំទុកពេលឲ្យ48ម៉ោងដោះស្រាយជាមួយខ្ញុំហើយត្រូវលើកទូរស័ព្ទខ្ញុំចរចាជាមួយខ្ញុំក្នុងករណីដែលអ្នកធ្វើការខ្ជិះខ្ជាយយកពេលវេលារបស់ខ្ញុំមកលេងសើចអ្នកបំផ្លាញលុយរបស់ខ្ញុំដែលអ្នកធ្វើការអត់ច្បាស់លាស់ជាមួយគ្នានេះដែរស្វែងសេចក្តីតាក៏បានបន្តទីថាបើមិត្តសិល្បៈឃើញសារនេះសូមជួយ share ឲ្យលោកអ្នកដែរជាផលិតកម្មម៉ៅបាត់ចិត្តត្រូវទៅថតនៅព្រះវិហារថ្ងៃទី5ហើយត្រូវធ្វើដំណើរនៅថ្ងៃស្អែកផងបើមិនលើកអ្នកស្រីនឹងត្រូវខ្ញុំសូមបញ្ចេញឈ្មោះហើយឲ្យបងប្រុសអ្នកហៅតួនោះលើកទូរស័ព្ទខ្ញុំឬទេមកខ្ញុំជាកំហិតព្រោះរបស់ផលិតកម្មទាំងស្រុងបាទពំនោះទេខ្ញុំមិនសរសេរទៀតទេគឺនិយាយដោយមាត់តែម្ដងសូមជម្រាបកុំមើលងាយពេលវេលារបស់ខ្ញុំឲ្យសោះព្រោះ3ថ្ងៃអ្នកប្លុកខ្ញុំក៏ផលិតកម្មគេផ្សេងហើយដែរចឹងមានន័យអ្នកត្រូវសងលុយខ្ញុំឲ្យគ្រប់ចំនួនដែលអ្នកប្លុកខ្ញុំសួរទៅគ្រប់ផលិតកម្មដែលបានរួមការងារជាមួយខ្ញុំថាទម្លាប់ការងារខ្ញុំបែបម៉េចមុនយើងបានថតជួបគ្នាកក់លុយមួយថ្ងៃហើយការថតលើសពីមួយថ្ងៃថតមួយថ្ងៃកក់100ដុល្លារគឺគ្រប់ការងាររបស់ខ្ញុំទាំងអស់ទោះបីមិត្តភក្តិក៏ដោយដោយសារជាសុជីវធម៌ការងារនិងគុណធម៌របស់បុគ្គលិកដែលជួលខ្ញុំទៅសម្ដែងឲ្យតែអ្នកអត់កក់លុយតាមសំណើរបស់ខ្ញុំហើយថែមទាំងលុបការថតសូម្បីមួយថ្ងៃទៀតក៏ត្រូវថតដូចនេះតាមធម្មតាគឺត្រូវតែគិតលុយពេញឲ្យខ្ញុំលុយខ្ញុំពាក់កណ្ដាល1000ដុល្លារអ្នកចង់សងពេលវេលាខ្ញុំ50ដុល្លារត្រូវដែរអ្វីដែលខ្ញុំទ្រាំមិនបានទេមិនលើកយ៉ាងណាមិញសាររៀបរាប់ពីភាពមិនទទួលខុសត្រូវរបស់ម្ចាស់ផលិតកម្មនេះត្រូវបានតារាសម្ដែងលោកអៀងជិនឡាសាររំលឹកបន្តដោយភ្ជាប់ជាមួយសំណេរគ្រប់គ្រងពេញទំហឹងការពារកិត្តិយសអ្នកសិល្បៈថាតួតួយើងគួរចេះងើបឡើងកុំឲ្យឈ្មោះដែលជាផលិតករបានចិត្តពេកកុំអែរបៀបឲ្យតែបានថតគេបន្ទាបតម្លៃយ៉ាងម៉េចក៏ចេះតែទៅលទ្ធផលមកវិញគេមើងងាយដូចសម្រាមឲ្យតែមានសមត្ថភាពពិតមិនខ្វះការងារទេ